សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់គេហទំព័រ learntips.com នៅក្នុងមេរៀននេះយើងនឹងរៀនពី pronoun មួយទៀតដែលនិយាយអំពីកម្មសិទ្ធិខ្ញុំសូមធ្វើការអានសូមស្ដាប់ដោយយកចិត្តទុកដាក់ the need the need the need the or theta ta នេះមានន័យថារបស់ ni ta របស់អ្នកសម្រាប់ទៅលើមនុស្សប្រុសមិនមែន ta ni ទេគឺ ni ta ni ta របស់អ្នកសម្រាប់ទៅលើមនុស្សស្រី ni taរបស់គាត់ឬក៏របស់លោក order របស់ខ្ញុំឬក៏របស់យើងខ្ញុំ father របស់គាត់សម្រាប់ទៅលើមនុស្សប្រុស father របស់គាត់សម្រាប់ទៅលើមនុស្សស្រី father របស់វាសម្រាប់ទៅលើសត្វឬក៏របស់ខ្ញុំសូមធ្វើការអានសូមអានតាមខ្ញុំ的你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 的您的您的我的我的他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 的សង្កត់ទៅអ្នកអរគ្នាធ្វើការបញ្ចេញសម្លេងបានត្រឹមត្រូវសូមធ្វើការ Subscribe YouTube Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងទៅនឹងការរៀនភាសាចិននិងកណ្ដឹងផ្សេងៗតាក់ទងជាមួយនឹងបច្ចេកវិទ្យាព័ត៌មានវិទ្យាសូមអរគុណសូមសម្ដែងល្អ